បងត្រូវល្អខ្លាំងណាស់តែប្រើ sun cream អត់ត្រូវរៀងកាហាយមុខហ្នឹងហើយដូចខ្ញុំនិយាយចឹងបងអាហ្នឹងដោយសារអីដោយសារតើមុខយើងអត់ដូចថាមុខបងអត់ត្រូវនឹងសារធាតុរ៉ែនៅក្នុងអឺអីគេ sun cream ចាអាហ្នឹងវាមានជាតិរ៉ែខ្ពស់រៀងរៀងប្រៃណាចារៀងប្រៃបន្តិចជាតិមានជាតិរ៉ែវាមិនមែនប្រៃដោយសាររ៉ែខ្ញុំមិនដឹងថាសារធាតុអីរៀងប្រៃតិចតិចឡមឡមអត់នេះឡមឡមទៅដូចមហូបចឹងណាអាហ្នឹងពេលពេលនេះទៅយើងប៉ះមាត់ទៅដឹងហើយថារៀងប្រៃតិចតិចណា sun cream របស់ខ្ញុំណាអាហ្នឹងខ្ញុំមិនដឹងថាមកពីសារធាតុរ៉ែឬក៏អីទេអាហ្នឹងប្រហែលជាមុខមកអត់ទទួលនឹងសារធាតុនឹងរៀងមានជាតិប្រៃតិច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 ចឹងណាចាអាហ្នឹងហើយប្រហែលជាអត់ត្រូវនឹងអាហ្នឹងឯងប៉ុន្តែគេប្រើត្រូវច្រើនណាបង sun cream ដែលខ្ញុំចេញថ្មីនេះចាសំណើមជាងមុនចាសំណើមជាងមុនជាតិទឹកច្រើនជាងមុនណាបងចាជាតិទឹកច្រើនជាងមុនអញ្ចឹងអឺគ្រប់ផលិតផលរបស់ខ្ញុំគឺ update រហូតហ្មង update រហូតអត់ដដែលដដែលមិន update នឹងដូរថ្មីសាច់លេថ្មីហ្មងណាគឺ update នឹងគឺគេសិក្សាស្រាវជ្រាវចាគេសិក្សាពីសាច់លេហ្នឹងចាពីពីអឺផលិតផលហ្នឹងគេសិក្សាធ្វើមិនឲ្យកាន់តែល្អទៅល្អទៅអញ្ចឹងគេថែមថយថែមថយថែមឲ្យល្អទៅល្អទៅបងឥឡូវហ្នឹងមកខ្ញុំរយៈក្រោយនេះគាត់ទៅសើរហូតបងចាលាបទៅល្អជាងមុនចាលាបទៅមុខមានសំណើមជាងមុនលាបទៅឆាប់ឆាប់ដូចថាឆាប់ចូលសាច់មុខជាងមុនអាហ្នឹងសម្រាប់ sun cream គាត់ថាលាបទៅមានសំណើមជាងមុនឆាប់ចូលសាច់មុខជាងមុនហើយមុខម៉ត់ជាងមុនរលោងជាងមុនបើ night cream វិញអាហ្នឹងបាត់មុនច្រើនជាងមុន collagen អត់មាន promotion ទេអស៊ី collagen អឺចេះថា promotion collagen ណាអានេះមិនមែនបង collagen ប្រអប់មែនចា collagen អាប្រអប់ collagen Astalis ហ្នឹងមិនមែន Astalis មាន promotion តាបងមានចាគ្រាន់ថា promotion ខ្ញុំអត់ទាន់បានអឺដឹងច្បាស់ចឹងណាអញ្ចឹងបើសិនជាបងចង់ដឹងច្បាស់អាច chat ចូល page បានចា chat ចូល page បានណាហ្នឹងហើយបើសិនចង់ដឹងច្បាស់អាច chat ចូល page បានអាហ្នឹងខ្ញុំអត់ឥឡូវអត់រៀងឆ្ងាយដែរចារៀងឆ្ងាយពីអឺការលក់ដូរដែរអញ្ចឹងអត់សូវដឹងទេចាអត់សូវដឹងទេរឿង collagen បើក្មួយប្រហែលជាគាត់ច្បាស់ជាងខ្ញុំចាខ្ញុំអត់សូវច្បាស់ទេណារឿង collagen អត់បានមើល page ក្រុមហ៊ុនទេចាអត់បានមើលក្នុងក្រុមក្រុមហ៊ុនអញ្ចឹងណាតែតែសេរ៉ូមល្អប្រើខ្លាំងចាបងសេរ៉ូមសេរ៉ូម100នាក់ខ្ញុំជឿថាត្រូវសឹង100សេរ៉ូមណាសេរ៉ូម100គឺត្រូវតឹង100ហ្មងហើយអ night cream ចា night cream night cream រៀងនេះដែរចា night cream ក៏រៀងរើសសាច់មុខដែរអាហ្នឹងខ្ញុំនិយាយត្រង់ហ្មង night cream រៀងរើសសាច់មុខដោយសារអីអាហ្នឹងគឺសម្បូរសារធាតុព្យាបាលច្រើននៅក្នុងហ្នឹងអញ្ចឹងមុខអ្នកដែលគាត់អឺរបៀបថាមុខគាត់ងាយ sensitive ងាយងាយរងផលប៉ះពាល់ណាចាមុខខ្សោយខ្លាំងអញ្ចឹងណាមុខខ្សោយចាមុខងាយប្រតិកម្មអញ្ចឹងប្រើ night cream ហ្នឹងរៀងកុំតក់ក្រហល់ចាប្រើសេរ៉ូមចំសាច់មុខយើងសិនទៅចាធ្វើឲ្យមុខយើងប្រសើរសិនចាប្រើសេរ៉ូមសិនព្រោះឲ្យសេរ៉ូមសម្បូរទៅដោយសារធាតុព្យាបាលអាវាថាជួសជុលកោសិកាខូចខូចរបស់យើងធ្វើឲ្យមុខយើងត្រជាក់ចាធ្វើឲ្យមុខយើងត្រជាក់ការមុនគឺខ្ញុំតែងតែប្រាប់ភ្ញៀវទាំងអស់ថាកុំតន់ទិញផលិតផលគ្រប់មុខពីហាងរបស់ខ្ញុំពីខាងខ្ញុំចាទិញតែសេរ៉ូមមួយសិនអចាយកសេរ៉ូមមួយសិនសេរ៉ូមហ្នឹងកាលមុនណាមួយដបតែប៉ុនម្រាមដៃបងមួយដបតែប៉ុនម្រាមដៃទេមួយដបដឹងម៉ានេះ13ដុល្លារបង13ដុល្លារប្រើបានមួយអាទិត្យណាកាលនោះខ្ញុំយកមកតេស្តដំបូងណាហ្នឹងហើយខ្ញុំយកមកតេស្តដំបូង13ដុល្លារថាបើប៉ុនមេដៃចុះ5មីលីលីត្រទេបងចា5មីលីលីត្រទេអញ្ចឹងវាតិចមែនតេនចាឲ្យថ្លៃមែនតេនហ្មងគិតមើល5មីលីលីត្រ13ដុល្លារ13ដុល្លារវាស្មើនឹង50000ជាងហើយបងហើយត5មីលីលីត្រទេអាហ្នឹងខ្ញុំយកមកមកលក់តេស្តសាកដំបូងណាវាល្អអញ្ចឹងអឺបានខ្ញុំហ៊ានយកយកដំបូងមកឲ្យសាកចាដល់ពេលល្អគ្រប់គ្នាទៅសាគ្រប់គ្នាហេគេហ៊ានទិញទៀតបងមួយអាទិត្យចង់និយាយថាមួយអាទិត្យអស់មួយដបមួយអាទិត្យអស់13ដុល្លារគេទិញម្ដង5ដបចាកាលហ្នឹងណាគេប្រើត្រូវគេទិញម្ដងសក់5ដបដល់ពេលខ្ញុំឃើញភ្ញៀវគាត់ចោះលុយពេកសុកចិត្តចង់និយាយថាអើយហ៊ាននាំយកមកហ្មងទៅនាំចូលហ្មងទៅលក់ដាច់ដាច់តាមតាណៅទៅសេរ៉ូមវាថ្លៃដល់ឥឡូវចាយកមកច្រើនចាយើងយកមករាប់ពាន់រាប់គេថារាប់ពាន់រាប់ពាន់ដបអីចឹងទៅតម្លៃគឺបានធូរមែនទែនចាតម្លៃនឹងបានធូរជាងមុនហ្នឹងហើយដោយសារតយើងយកផលិតផលច្រើនដែរចាគ្រប់ផលិតផល នាំចូលផលិតផលច្រើនអញ្ចឹងបានរៀងបធូរគេបធូរឲ្យយើងដែរអញ្ចឹងណាมันហ៊ានយកមកច្រើនទៅច្រើនទៅចាអញ្ចឹងសេរ៉ូមហ្នឹងគឺល្អខ្លាំងមែនទែនអូស្ពឹកជើងហ្នឹងនិយាយមែនអត់មានអារម្មណ៍និយាយស្ពឹកជើងពេកអឺបងលេលាបមុខដាក់លេលាបមុខដែរតែមិនសរសេរតែក៏ហឹមអត់យល់ចង់និយាយថាគាត់គាត់លាប គាត់គាត់លាបមុខដែរប៉ុន្តែសតគូតអើយ comment អស្រួលមែនតេនហ្មងខ្ញុំអត់ចូលចិត្តលេងសើចអញ្ចឹងអញ្ចឹងឯងចាអត់ចូលចិត្តលេងសើចហ្មងចាបើក្មួយខ្ញុំទៀតកាន់តែកាន់តែខឹងខ្លាំងពេលអ្នកណា comment ចេញមកភ្លាវភ្លាវអញ្ចឹងណាលេងសើចបែបអសរោះអត់គួរលេងទេចាពេលខ្លះលេងសើចបែបអាក្រក់ពេលកុំលេងអឺពួកអីគេអត់សប្បាយចិត្តនឹងនឹងលេងសើចជាមួយទេចាហ្នឹងហើយចឹងសម្រាប់បងបងដែលគាត់មុខមានបញ្ហាហ្នឹងហើយអត់សូវមានធនធានអត់សូវមានថវិកាបងអាចសាកសេរ៉ូមសិនក៏បានដែរមុខមានបញ្ហាខ្លាំងណាសេរ៉ូមគឺជួយព្យាបាលគ្រប់រាល់បញ្ហាលើមុខដូចគ្នាដូចជាអាចរយស្នាមមុនរុនរោមញើសធំធំជ្រួញចាមុខស្អាប់មុខអត់អាលើបអត់អាលងអត់មានសំណើមប្រើសេរ៉ូមមកបងសេរ៉ូមគេថាសេរ៉ូមគឺរៀងយឺតតិចព្រោះអីសេរ៉ូមគឺវាមានសារធាតុភាគច្រើនគឺជួយជួសជុលកោសិកាខូចខូចនិងបង្រួមរន្ធញើសបតឹងសាច់មុខហើយនឹងជួយបានតាមដក់ខ្មៅក្រោមភ្នែកអីហ្នឹងហើយជួយធ្វើមុខយើងត្រជាក់ចាជួយធ្វើមុខយើងត្រជាក់ខ្ញុំនិយាយអត់អស់តួនាទីរបស់សេរ៉ូមហ្នឹងឯងប៉ុន្តែអ្វីដែលខ្ញុំដឹងច្រើនពីវាគឺភាគច្រើនគឺជួយធ្វើមុខយើងចារៀងតឹងតឹងណាចាលងអលងហើយមានសំណើមចាតឹងតឹងអលងអលងមានសំណើមហើយកាត់បន្ថយរុនរោមញើសចាជួយបរុំរុនរោមញើសហើយមុខអ្នកអាលៀកខ្លាំងដូចថាមុខអ្នកខូចខ្លាំងរៀងអាលៀកអាលៀកអញ្ចឹងណាចាអាលៀកអាលៀកប្រើសេរ៉ូមទៅអត់ងាយខុសឲ្យបងចាសេរ៉ូមគឺដាក់ដឹងអាត្រូវហ្មងគាត់ថារៀងចុះលុយតិចដោយសារអីរៀងថ្លៃដែរបង